សួស្តីបងប្អូនទាំងអស់គ្នានេះថ្ងៃនេះទិញបានត្រាវមួយមើមធំហ្មងមួយមើមនេះវាតម្ងន់វាជិត7ផោនណាជាង3គីឡូចាហើយបើគិតទៅវាអស់ប្រហែលនេះ1ផោន59សេនអស់3ដុល្លារ88សេនក្នុងមួយមើមធំនេះហើយអញ្ចឹងបើយើងយកមកញ៉ាំម្ដងគឺញ៉ាំមិនអស់ហើយអញ្ចឹងវិធីធ្វើគឺខ្ញុំយកមកចិតសបកទុកឲ្យស្អាតហើយយើងហាន់ដាក់ក្នុងទូទឹកកកវិញអញ្ចឹងបានទុកបានយូរជាងហើយបើញ៉ាំមិនអស់ហ្មងដាក់ក្នុងអាកកបដ ாய் ក៏បានដែរយើងទុកតែមួយល្មមយើងញ៉ាំអញ្ចឹងណាកាលណាយើងទុកក្រៅយូរពេកវាដុះផ្សិតអញ្ចឹងខ្ញុំយកវាមកចិតសបកវាឲ្យស្អាតទៅហើយចាំយើងយកទៅដាក់ក្នុងទូទឹកកកខ្លះនេះចិតអញ្ចឹងណាព្រោះអីយើងប្រើម្ដងគឺប្រើអស់ហើយបើយើងទុកក្រៅយូរគឺដឹងតែខូចទេអត់អាចទុកបានយូរទេតែបើចិតសបកហើយយើងទុកបានយូរជាងឥឡូវចិតសបកហើយស្អាតហើយឥឡូវគិតថាចាត់ចែងវាទុកប្រហែលដែលយើងចង់ទុកញ៉ាំក្រៅប្រហែលចង់ដាក់ចូលកកអញ្ចឹងព្រោះញ៉ាំអត់អស់ទេមួយនឹងធំពេកហើយយើងទិញឲ្យធំដើម្បីយកមកកាត់ទុកខ្លះកាត់ចុះទៀតនេះដល់តែកាប់ បងងមើលសាច់អដល់ហើយហ្នឹងអញ្ចឹងឥឡូវយើងទុកក្រៅខ្លះទៅយើងចង់ហាន់វាតូចតូចខ្លះក៏បានហើយខ្ញុំប្រហែលជាយកទុកមួយចានមួយដុំហ្នឹងយើងដាក់ក្នុងទូកកថ្ងៃណាយើងត្រូវការចាំយកមកប្រើការវិញក៏បានដែរអញ្ចឹងប៉ិនគ្រាន់ថាមើលសាច់ត្រាវវាល្អមែនតើឥឡូវមកចំណែកយើងហាន់ដាក់យកទៅអាំងហើយចំណែកអានៅសល់នេះដាក់ក្នុងថង់ហើយយើងអ៊ុតវាយកខ្យល់ចេញដាក់ក្នុងទូកកបីយកវាទៅដាក់ក្នុងទូកកឲ្យវានៅស្រស់បានល្អបានយូរអញ្ចឹងទៅអាហ្នឹងយើងដឹងតែទុកទៅវានៅ fresh បានយូរអត់ខ្លាចខូច Okay សាហើយយើងនេះបើកខ្យល់វាអស់ចេះមកទៅសេថ្ងៃខែដាក់ហ្នឹងមកហើយដាក់ចូលក្នុងទូកកពុតមួយទៀតបើកឲ្យអស់ខ្យល់នេះបានពីរកញ្ចប់ហើយឥឡូវយក។